ឲ្យយើងជួបគ្នាចំពោះមេរៀនប្របាប់អញ្ចឹងបងមាន note មួយឲ្យគ្នាយើងចំណាំទៅអាហ្នឹងវាជាខ្លីៗទេគឺយើងមើលទៅថាមួយបាក់ស្មើប៉ុន្មានសូន្យបាក់ស្មើប៉ុន្មានពួកអាសាច្រឡំថាសូន្យបាក់ស្មើសូន្យអញ្ចឹងសូន្យបាក់ស្មើមួយណាកុំច្រឡំអីហើយក្នុងមេរៀនប្របាប់ហ្នឹងគឺយើងនឹងជួបរូបមន្តពីរគឺមេរូបមន្តបន្សំហើយជាមួយរូបមន្តចម្លាស់អញ្ចឹងបន្សំពីតាម C ហើយរូបមន្តវាគឺបែបនេះឯងហើយនេះគឺជាចម្លាស់រូបមន្តវាគឺបែបនេះឯងអញ្ចឹងជួបគ្នាលើកនេះអ្វីដែលបងចង់និយាយគឺរបៀបនៃការបែងចែកបន្សំហើយនិងចម្លាស់ការលំហាត់បែបណាជាលំហាត់បន្សំទៅលំហាត់បែបណាជាលំហាត់ចម្លាស់ទៅអញ្ចឹងក្នុងការបែងចែកបន្សំគឺជាប្រភេទលំហាត់ដែលវាអត់គិតអឺលំដាប់ទេហ្នឹងហើយហើយនិយាយសួរស្ដាប់ទៅគឺជាលំហាត់ដែលគេធ្វើឡើងហ្នឹងព្រមគ្នាឬក៏សកម្មភាពធ្វើតែម្ដងគត់លំហាត់ធ្វើសកម្មភាពតែម្ដងគត់ចាត់ទុកថាជាលំហាត់បន្សំហើយហើយលំហាត់ដែលចាត់ទុកថាជាចម្លាស់ហ្នឹងគឺប្រភេទលំហាត់ធ្វើសកម្មភាពច្រើនដងគេថាចាប់ឃ្លីចេញពីធុងមែនតែចាប់បន្តបន្តគ្នាចាប់2ដងចាប់3ដងសកម្មភាពលើសពីម្ដងគេចាត់ទុកថាជាចម្លាស់ហើយហើយលំហាត់ប្រភេទនៃការតម្រៀបតម្រៀបលេខកូដតម្រៀបបានឬក៏ការតម្រង់ជួរឬក៏ការបង្កើតលេខសម្ងាត់អីជាដើមលំហាត់បែបហ្នឹងក៏ចាត់ទុកថាជាចម្លាស់ដូចគ្នាអញ្ចឹងគឺយើងចំណាំទៅថាចម្លាស់ហ្នឹងវាមានតែ4ហ្នឹងទេហើយបន្សំហ្នឹងអត់ថាធ្វើតែម្ដងគឺបន្សំហើយ OK ដើម្បីស្រួលកាន់តែងាយយល់យើងមកមើលលំហាត់របស់យើងវិញតែឧទាហរណ៍របស់យើងបងលើកឡើងនេះគឺតែលំហាត់ពាក់ព័ន្ធជាមួយនឹងបាក់ឌុបដែលប្រឡងរួចហើយហើយគឺចន្លោះពីឆ្នាំ2012ដល់2017ចំពោះថ្នាក់វិទ្យាសាស្ត្រសុទ្ធតែហ្មងហើយយើងមើលក្នុងលំហាត់ទី2នេះគេនិយាយចែកក្នុងប្រអប់មួយហ្នឹងមានឃ្លីពណ៌ស2ហើយឃ្លីទាំងពីរហ្នឹងគេចុះលេខ1ហើយនិងលេខ2ហើយឃ្លីពណ៌ខ្មៅមាន3គ្រាប់ហើយគេចុះលេខ1 2 3ដូចគ្នាគេចាប់យកឃ្លី2គ្រាប់ព្រមគ្នាដែលចែកដានពីក្នុងប្រអប់នោះចុះឃើញពាក្យអីគេគេចាប់យកឃ្លី2គ្រាប់ព្រមព្រមគ្នាអូនសាកសម័យមើលកាលណាចាប់ឃ្លី2គ្រាប់ព្រមគ្នាសកម្មភាពធ្វើម្ដងក៏2ដងចង់ចាប់ឃ្លី2ចេញពីប្រអប់តែអូនចាប់ម្ដង2តែម្ដងចាប់ទេថាវត្តពូចាប់ម្ដងឲ្យបាន2គឺចាប់ចាប់ចែកដល់ហើយចាប់ម្ដងទាំងពីរឲ្យព្រមគ្នាទៀតអញ្ចឹងមានថាសកម្មភាពធ្វើតែម្ដងទេបញ្ជាក់ថាលំហាត់នេះគឺជាប្រភេទលំហាត់បន្សំអញ្ចឹងយើងចាប់ដើមមើលបន្តប្រយុទ្ធដល់បន្សំហើយចាប់ដើមស្រាំបំរាប់គេថាក្នុងនោះមានឃ្លីពណ៌សតែឃ្លីពណ៌សនោះមានពីរគ្រាប់មានលេខ1ផងលេខ2ផងមានថាក្នុងឃ្លីហ្នឹងគេបងលេខគេដាក់លេខឃ្លីហ្នឹងអាមួយឃ្លីលេខ1អាមួយឃ្លីលេខ2តែពណ៌សដូចគ្នាអញ្ចឹងបងស្រាំបំរាប់ស1 2ហើយមានឃ្លីពណ៌ខ្មៅដែរតែឃ្លីពណ៌ខ្មៅនោះក៏គេចុះលេខដូចគ្នាមានថាដូចគ្នាអញ្ចឹងគឺចុះលេខ1ចុះលេខ2ចុះលេខ3មានថាក្នុងឃ្លីហ្នឹងវាពណ៌ខ្មៅដូចគ្នាគ្រាន់ថាវាមានលេខសំណាងវាថាគេសរសេរលេខនៅលើឃ្លីហ្នឹងលេខ1លេខ2លេខ3អញ្ចឹងឃ្លីខ្មៅគឺមាន1 2 3សរុបចំនួនឃ្លីដែលមានក្នុងប្រអប់គឺសរុបមានចំនួន5អញ្ចឹងឃ្លីសរុបចំនួន5ហើយគេចាប់យកប៉ុន្មានចេញពីប្រអប់ហ្នឹងគេចាប់យកយក2អញ្ចឹង n នៃ S យើងស្មើប្រហែលឃ្លីសរុបមាន5ហើយចាប់យក2បន្សំនៃ5យក2មូលហេតុដឹងបន្សំយើងនិយាយគ្នាពីដើមហើយព្រោះមានពាក្យថាព្រមព្រមគ្នាសកម្មភាពធ្វើតែម្ដងទេអញ្ចឹង n នៃ S ស្មើនឹង C នៃ5យក5យក2ឥឡូវយើងមើលសំណួរបន្ទាប់គឺលេខ1គេថាអូនរកប្របបាប់នៃព្រឹត្តិការណ៍ A ដែលគេចាប់បានឃ្លីហ្នឹងពណ៌ដូចគ្នាអញ្ចឹងគេចង់រកប្របបាប់នៃព្រឹត្តិការណ៍ A បើគេចាប់យកឃ្លីហ្នឹងបានពណ៌ដូចគ្នាហើយគេទឹកកត់ថាឃ្លីហ្នឹងមានពណ៌ដូចពណ៌ដូចគ្នាអញ្ចឹងអ្វីដែលគ្នាយើងត្រូវចំណាំបន្តិចបងឲ្យចំណាំគឺមានពាក្យអីគេក្នុងប្របបាប់នឹងចំណាំគ្នាយើងនឹងឃើញមានពាក្យអីគេពាក្យឬហើយនឹងពាក្យពាក្យនឹងចឹងយើងត្រូវស្គាល់អីគេជាឬអីគេជានឹងពេលយើងនិយាយប្របបាប់ប្រកាសជាមានឬពាក្យនឹងហើយឬហើយនឹងនឹងហើយអាឬនេះគេប្រើជាផលផលបូកហើយវាថាឬហ្នឹងសញ្ញាវាស្មើនឹងផលបូកហើយនឹងនេះសញ្ញាវាស្មើនឹងផលផលគុណឬហ្នឹងមានថាពិតទាំងពីរយើងនិយាយតាមកតាពិតទាំងឬហ្នឹងពិតមួយអត់មួយក៏បានដែរមានថាឲ្យតែពិតមួយក្នុងចំណោមហ្នឹងអាហ្នឹងគឺពិតដែរតែបើសិនជានឹងដល់តែពិតទាំងពីរបានយើងចាប់ទុកថាវាជាជាការពិតឥឡូវគ្នាយើងស្ដាប់អញ្ចឹងអត់សូវយល់ទេឥឡូវយើងមកមើលករណីនេះវិញថាពិតទាំងពីរមិនពិតហ្នឹងវាមិនឥឡូវអូនមើលគេថាប្របបាប់ A ហ្នឹងចាប់បានឃ្លីពណ៌ដូចគ្នាអញ្ចឹងករណីហ្នឹងអាចចាប់បានពណ៌គេខ្លះអូនសាក់សម័យមើលឃ្លីងងប្រអប់យើងមានតែខ្មៅជាមួយនឹងសបើចង់ចាប់បានឃ្លីពណ៌ដូចគ្នាមានថាចាប់បានសទាំងពីរចាប់បានខ្មៅទាំងខ្មៅទាំងពីរត្រូវអត់អញ្ចឹងអូននឹងអូននឹងឮពាក្យថាម៉េចចាប់បានសទាំងពីរឬខ្មៅទាំងខ្មៅទាំងពីរតើបងនិយាយមានថាអូនចាប់បានពណ៌សក៏បានអូនចាប់ឬក៏អូនចាប់បានពណ៌ខ្មៅក៏បានចាប់ពណ៌សទាំងពីរក៏បានឬចាប់ពណ៌ខ្មៅពីរក៏បានពិតដូចគ្នាមានថាអូនអាចយកវាជាការពិតដូចគ្នាអាហ្នឹងលេខ1គេចង់និយាយចឹងណាអញ្ចឹងអូនឃើញថាពេលហ្នឹងហើយឃើញឆ្នប់ឬអត់ចឹងឆ្នប់ឬស្មើសញ្ញាអីគេឆ្នប់ឬហ្នឹងគឺសញ្ញាសញ្ញាសញ្ញាបូក OK sorry ឆ្នប់ឬឆ្នប់ឬគឺសញ្ញាសញ្ញាបូកគឺសញ្ញាបូកអញ្ចឹងសញ្ញាបូកហ្នឹងចង់សរសេរមិនវិញសរសេរបែបនេះមានថាបងតាម NA ណាអញ្ចឹង NA យើងស្មើអីគេ NA យើងស្មើឃ្លីពណ៌សយើងដឹងលំហាត់នេះគឺជាលំហាត់បន្សំអញ្ចឹង C នៃឃ្លីពណ៌សមានប៉ុន្មានមាន2គ្រាប់ C នៃ2យកយក2 OK C នៃ2យក2មានថាបន្សំនៃឃ្លីពណ៌សមាន2ហ្នឹងចាប់យក2ចេញពីឃ្លីពណ៌ស OK សញ្ញាអីគេសញ្ញាឬឬក៏អក្សរឬហ្នឹងស្មើសញ្ញាសញ្ញាបូកអីគេទៀតខ្មៅទាំងពីរ C នៃខ្មៅមានប៉ុន្មានមាន3 C នៃ3យកយក2អូនរកឃើញ NA អូនកណនីទៅរកឃើញ NA រក NA រក PA បានអត់ PA ស្មើគេ PA PA ត្រូវស្មើជាមួយនឹង NA លើ N NS NA យើងរកឃើញ NS យើងរកឃើញអញ្ចឹងអូននឹងរក PA ឃើញរកបាប់សំណួរកត្រូវបានបញ្ចប់ចុះបើសិនជាមកមើលក្នុងសំណួរទី2គេថារកប្របបានព្រឹត្តិការណ៍ B ដែលគេចាប់បានឃ្លីហ្នឹងមានផលបូកស្មើនឹងលេខ3នេះឃ្លីហ្នឹងមានផលបូកស្មើ3អាហ្នឹងមិនវិញអាហ្នឹងយើងអាចប្រើរូបមន្តបានទេព្រោះផលបូកលេខ3អូនត្រូវដឹងណាព្រោះអានេះវាមានលេខអញ្ចឹងយើងត្រូវគិតតាមលេខហ្នឹងនីមួយៗគេអត់បញ្ជាក់ទេថាឃ្លីដែលមានផលបូកស្មើ3ហ្នឹងពណ៌អីទៅពណ៌អីឲ្យតែឃ្លីហ្នឹងនៅលើឃ្លីហ្នឹងមានផលបូកស្មើ3គេទាំងអស់គេអត់ប្រកាន់ពណ៌ទេអញ្ចឹងអូនមើលបើសិនជាបងចាប់ពណ៌សគេចាប់ពីរគ្រាប់មែនទេចាប់ពណ៌សទាំងពីរផលបូកស្មើ3អត់2បូក1គឺ3អញ្ចឹងមានលក្ខខណ្ឌវាគឺអីគេមានន័យថាបានសលេខ1ផងសលេខ2ផងញ៉ាត់ស1ស2អញ្ចឹងពីរគ្រាប់ដំបូងដែលលេខសពណ៌សលេខ1ផងពណ៌សលេខ2ផងបូកជុំនេះស្មើ3អាហ្នឹងយកអីគេវាមើលទៀតមើលទៀតបើអូនចាប់បានពណ៌សជាលេខ1ចាប់បានពណ៌ខ្មៅជាលេខ2 3អត់3មែនទេអញ្ចឹងមួយទៀតគឺសលេខ1ខ្មៅលេខខ្មៅលេខ2តែមើលទៀតបើសិនជាចាប់បានពណ៌សជាលេខ2ថតបូកស្មើ3បូកគេទៀតខ្មៅលេខ1អញ្ចឹងបូកស្មើ3អត់3អញ្ចឹងស2ខ្មៅខ្មៅ1ហើយគេមួយទៀតយើងគិតសអស់ហើយណាចាប់តាមចូលខ្មៅម្ដងមើលខ្មៅសិនខ្មៅមានគេខ្លះខ្មៅ1ខ្មៅ2បូកជុំនេះស្មើ3អត់3អញ្ចឹងមានថាករណីមួយទៀតគឺខ្មៅលេខ1ហើយនិងខ្មៅលេខលេខ2គេចុះបងសិនអញ្ចឹងខ្មៅលេខខ្មៅលេខ2ខ្មៅលេខ2អញ្ចឹងមើលទៀតថាមានករណីអីទៀតអត់ចូលមើលមើលឲ្យតើខ្មៅនេះមានអីបូកជា3អត់1បូក3លើ2បូក3ក៏លើអញ្ចឹងអស់ហើយករណីហ្នឹងមានត្រឹមតែ4 4ករណីទេមានន័យថាមានខ្មៅទាំងពីរគឺខ្មៅលេខ1ផងខ្មៅលេខ2ផងសលេខ1ផងសលេខ2ផងហើយស1ខ្មៅ2ហើយនិងស2ខ្មៅ1អញ្ចឹងគាត់អាចទិញបានថា n នៃ b របស់អូនហ្នឹងគឺស្មើប៉ុន្មានរាប់យកហ្មងមានប៉ុន្មានករណីអូនរាប់មក1 2 3 4អញ្ចឹង c អញ្ចឹង n នៃ b អូនគឺមាន4ករណីអូនស្គាល់ n នៃ b អូនអាចរក p នៃ b បានដូចគ្នាដល់ p b អូនហ្នឹងស្មើឲ្យគេស្មើជាមួយនឹង nb លើ ns n ns អូនស្គាល់អញ្ចឹងជំនួសរកយកហ្មងទៅមើលបន្ទាប់គេថារកប្រូបានៃប្រតិការ C គេចាប់បានឃ្លីមានផលបូកលេខស្មើ3ដោយដឹងថាវាមានពណ៌ដូចគ្នាអញ្ចឹងលំហាត់នេះវាប្លែកព្រោះគេមានពាក្យថាដោយដឹងថាអញ្ចឹងដើម្បីធ្វើលំហាត់នេះបានអូនត្រូវស្គាល់រូបមន្តមួយនៃរូបមន្តនេះប្រូបាលីតេមានលក្ខខណ្ឌហ្នឹងចូលប្រភេទប្រូបាមានលក្ខខណ្ឌណាគឺប្រភេទប្រូបាមានលក្ខខណ្ឌ B ដោយដឹងថាអញ្ចឹងឲ្យអូនឃើញមានពាក្យដោយដឹងថាហ្នឹងគឺប្រភេទប្រូបាមានលក្ខខណ្ឌហើយអញ្ចឹងប្រូបាមានលក្ខខណ្ឌរូបមន្តវាគឺបែបនេះ B ដោយដឹង A អញ្ចឹង B ឆ្លាស់ A ស្មើនឹង A ប្រសព B ចែកឲ្យ P នៃ A បាទអញ្ចឹងមានន័យថា PB ឆ្លាស់ A ស្មើនឹង P នៃ A ប្រសព B លើ P នៃ A ចុះបើសិនជាករណីអ PA ដោយដឹង B ឧបមាថាគឺ A ដោយដឹង B វិញរូបមន្តវាមិនវិញបងអញ្ចឹងវាផ្ទុយបន្តិចទៅ PA ដោយដឹង B ស្មើអីដដែលណាគឺ PA ប្រសព B ដូចគ្នាគ្រាន់ថាភាគបែងវាគឺផ្លាស់ប្ដូរទៅជា P PB អញ្ចឹងមានថាអានៅឆ្លងក្រោមនេះគឺជាភាគភាគបែង OK អញ្ចឹងយើងស្គាល់រូបមន្តហើយអញ្ចឹងយើងអាចមើលដោះស្រាយលំហាត់នេះដោះស្រាយដល់របៀបណា OK ចាំតិចអញ្ចឹងយើងមើលមក PC ឥឡូវ PC ស្មើគេឥឡូវយើងមើលថា PC ស្មើអីអញ្ចឹងលក្ខខណ្ឌនេះ PC របស់យើងគឺស្មើ P ដោយដឹងដឹង A PB ដឹង A នេះ PC យើងណា PC របស់យើងស្មើ PB ដោយដឹងដោយដឹង A មិនបានបងហ៊ាននិយាយថា PB ដោយដឹង A ពូប្រធានគេប្រាប់ថាចាប់បានឃ្លីមានផលបូកស្មើ3ដោយដឹងថាវាមានពណ៌ដូចគ្នាអញ្ចឹងយើងមើលតែឃ្លីមានផលបូកស្មើ3នេះវាស្មើអីគេនេះអូនមើលលើមក P នេះ B ចាប់បានឃ្លីមានផលបូកស្មើ3អាហ្នឹង B អត់ OK អាហ្នឹង B ពូប្រធានយើងតាំង B ស្រាប់ហើយអញ្ចឹងយើងមិនតាំងទេគឺយើងយក B យកហើយវាមានពណ៌ដូចគ្នាអញ្ចឹងលក្ខខណ្ឌបន្ទាប់គឺលេខ1វាមានពណ៌ដូចគ្នាអញ្ចឹងន័យថា A អញ្ចឹង P B ដោយដឹង A នេះ B មែនទេនេះ A ទៅអត់អញ្ចឹង P នៃ B ដឹង A ស្មើគឺរូបមន្តហ្នឹងវាត្រូវស្មើ P នៃ A ប្រសព B ឆ្លាស់លើអីណាគេនៅក្រោម A ទៅអត់អញ្ចឹងឆ្លាស់ហ្នឹង P ចែកនឹង PA OK អញ្ចឹងអូនចង់រក P នៃ C អូនត្រូវរក P ប្រសព PA ប្រសព B ផងហើយរក PA ទៀតតែ PA ស្គាល់នៅ PA ស្គាល់ហើយនេះយើងស្គាល់នៅក្នុងសំណួរសំណួរលេខ1តែ PA ប្រសព B មិនស្គាល់អញ្ចឹងអូនត្រូវដឹងថា PA ប្រសព B ស្មើគេ PA ប្រសព B វាត្រូវស្មើជាមួយនឹង NA ប្រសព B ចែកឲ្យ NS NS ក៏យើងស្គាល់ដែរអញ្ចឹងអត់មានបញ្ហាទេអានេះស្គាល់អានេះស្គាល់ស្គាល់ខ្វះគេ N នៃ A ប្រសព B N នៃ A ប្រសព B រកបែបណាអញ្ចឹងដំបូងឡើយអូនត្រូវរកទៀតយកលក្ខខណ្ឌ N នៃ B មកសរសេរសិនអញ្ចឹងយកមកនិយាយសិនមកលក្ខខណ្ឌ B ហ្នឹង B យើងមានគេខ្លះស1ស2អីគេស1ខ្មៅ2អីគេទៀតស2ខ្មៅ1ហើយជាមួយនឹងខ្មៅ1ខ្មៅ2ខ្មៅ1ខ្មៅខ្មៅ2ហើយត្រូវដឹងលក្ខខណ្ឌ A អូនត្រូវដឹងថាករណី A វិញណាពណ៌ដូចគ្នាមានថាចាប់បានសទាំងពីរខ្មៅទាំងពីរនេះអូនគិតមើលមានប៉ុន្មានករណីមានប៉ុន្មានករណីចាប់បានសទាំងពីរមានថាចាប់បានសលេខ1សលេខ2ម្ដងត្រូវអត់មួយទៀតចាប់បានខ្មៅលេខ1ខ្មៅលេខ2ម្ដងត្រូវអត់នេះខ្មៅ1ផងខ្មៅ2ផងអានឹងខ្មៅសុទ្ធអត់ពណ៌ដូចគ្នាហើយមួយទៀតបងចាប់បានខ្មៅ1ជាមួយនឹងខ្មៅ2ក៏ខ្មៅទាំងពីរខ្មៅ1ជាមួយនឹងខ្មៅ3ក៏ខ្មៅទាំងពីរហើយខ្មៅ2ជាមួយនឹងខ្មៅ3អាហ្នឹងក៏ខ្មៅទាំងពីរពណ៌ដូចគ្នាទាំងអស់គ្រាន់លេខវាខុសគ្នាអញ្ចឹងអាហ្នឹងឯងសុទ្ធតែករណីរបស់ A អញ្ចឹងមានគេមួយទៀតខ្មៅ1ខ្មៅ2ខ្មៅ1ខ្មៅ3គេទៀតហៅតមកយើងមានគឺខ្មៅ2ខ្មៅខ្មៅ3អស់នៅអស់នៅមើលមើលអស់នៅខ្មៅសទាំងពីរខ្មៅ1ខ្មៅ2ខ្មៅ2ខ្មៅ3ហើយជាមួយនឹងខ្មៅ1ខ្មៅខ្មៅ3សរុបមានទាំងអស់4អាហ្នឹង N នៃ A ឥឡូវចង់ដឹងថា N នៃ A ស្មើនេះមែនអត់ឥឡូវមកកណនីនេះមើលថាវាស្មើចឹងមែនអត់អញ្ចឹងកណនីនេះមកស្មើមែន C 2យក2ស្មើ1បូក C នៃ3យក2ស្មើ3លុបនេះ4អញ្ចឹងទីចុងក្រោយគឺ4ដូចដើមបងនិយាយមកវិញអានេះជាមួយនឹងអានេះដូចតែគ្នាណាតែបងបរិវីអត់ទៅសេរូបមន្តបងបរិវីបែបនេះហេតុអីពួកបងចង់រកប្រសពប្រសពនេះថាចំនួនហ្នឹងវានៅទាំងក្នុងសំណុំ A ផងវានៅក្នុងសំណុំ B ផងអញ្ចឹងយើងត្រូវសេបរិវីដើម្បីអាចរកប្រសពបានអញ្ចឹងរកប្រសពចាប់ដើមរកប្រសពមួយបងអញ្ចឹងយើងរកយើងមើលថាក្នុងសំណុំ A ជាមួយសំណុំ B ហ្នឹងមានធាតុណាមួយដូចគ្នាអត់អញ្ចឹងអូនមើលថាក្នុងសំណុំ B មានធាតុមួយគឺធាតុស1ស2ហើយក្នុងសំណុំ A ក៏មានដូចគ្នាគឺស1ស2ដូចគ្នាអត់ដូចគ្នា OK មើលករណីអានេះខ1ខ2ខ1ខ2ក៏មានដូចគ្នាមកករណីទៀតត្រូវអត់មើលមើលមានអីដូចគ្នាទៀតអត់អត់ហើយត្រូវអត់អានេះមាននៅក្នុង B តើមាននៅក្នុង A ទេអានេះមាននៅក្នុង B ដូចគ្នាតើមាននៅក្នុង A ទេអាពីរនេះមាននៅក្នុង A តែគ្មាននៅក្នុង B ទេអញ្ចឹងមិនហៅថាប្រសពទេអញ្ចឹងជាចុងក្រោយអូនអាចរកអីគេ N នៃ A ប្រសព B បានទេបានករណីបានគឺ2កាត់2ករណីទៅសេសំណុំវាមកវិញមកយើងនឹងឃើញថាសំណុំ A នេះ A ប្រសព B ហ្នឹងសំណុំវាមានតែ2ធាតុទេគឺខ1ខ2ហើយជាមួយនឹងស1ស2ហើយអូនទាញទៅនឹងឃើញមាន N នៃ A ប្រសព B ស្គាល់ N នៃ A ប្រសព B ជំនួសចូលទៅ N យើងស្គាល់ហើយអញ្ចឹងយើងនឹងទាញបាន P A ប្រសព B ស្គាល់ P A ប្រសព B P A យើងស្គាល់យើងរកចំនួន1អញ្ចឹងរកឃើញ P B ដល់ A នឹងរកឃើញ P P C អញ្ចឹងលំហាត់ហ្នឹងត្រូវបានបញ្ចប់មានតែប៉ុណ្្នឹងទេ។